បានដែលបានរស់នៅនេះហើយនឹងអាចទៀមទាយកនៅកុសលផលបុណ្យទាំងឡាយទាំងពួងដើម្បីឧទ្ទិសនឹងឧទ្ទិសជូនចំពោះលោកឪពុកឬក៏ជាបព្វការីជនទាំង7សន្តានដែលលោកបាក់បែកចែកឋានទៅកាន់បរិលោកហើយទោះបីជា100ជន1000ជាតិក្តីណានោះក៏គង់គួរនឹងអាចដើម្បីនឹងទទួលផលកុសលនេះជន់ចំពោះគាត់បាននឹងម៉ាននាទីហ្នឹងមិញម៉ានទីហ្នឹងអូមែនអូ10ហ្នឹងថែម5ទីទៀតហ្នឹងពួកភ្លៀងយើងអត់ទៅណាទេណាចេះសំដែងអញ្ចឹងហ្នឹងតិចអន់ចិត្តអីហ៎មើលមុខជូឯងជូឯងហ្នឹងហើយយើងមិនលើសគ្នាទេមើលបភៈទៅណាប៉ុន្តែកណាស្អាតជាងបន្តិចហ្នឹងមើលទៅណាណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានអញ្ជើញមកមានភក្តាប្រព្រឹត្តចង់បញ្ជាក់បន្តិចទៀតបញ្ជាក់ថាកិច្ចនៃការឧទ្ទិសហ្នឹងយើងប្រឹងប្រែងញាតិញោមនិងព្រោះប្រឹងនិងប្រែងជាគូគ្នាបើយើងមិនប្រឹងដើម្បីឆ្លងកាត់នៅសេចក្តីទុក្ខលំបាកទេយើងមិនអាចឆ្លងកាត់នៅវិលវត្តដ៏សង្សារបានទេនឹងញាតិញោមពុទ្ធបរិស័ទនឹងយើងសក្តិមើលក្នុងលោកនេះសត្វតែជាមនុស្សឧស្សាហ៍នឹងមនុស្សហ្នឹងមនុស្សក្នុងលោកហ្នឹងមនុស្សឧស្សាហ៍គ្រប់គ្នាប៉ុន្តែយើងឃើញថាហេតុអីបានមានអ្នកក្រហេតុអីបានមានអ្នកមានហេតុអីបានមានអ្នកមានសិទ្ធិមានណាចពងពួរហេតុអីបានមានអ្នកដែលមិនមានសិទ្ធិមានណាចអីជាដើមមានឋានន្តរៈស័ក្តិអីមូលហេតុអីហើយមានអ្នកខ្លះទៀតហ្នឹងនិយាយទៅអូគេស្ដាប់អូស្ដាប់តែអ្នកខ្លះទៀតនិយាយគេមិនស្ដាប់ទៀតញោមគេស្ដាប់តែមុខចេញទៅគេមករើសទៀតក៏មានអីចឹងទៅអ្នកខ្លះទៀតខ្ញុំគេខ្លាយទៅជាអ្នកមានខ្លាយទៅជាសេដ្ឋីអីចឹងទៅអ្នកខ្លះរកស៊ីអញ្ចឹងអ្នកខ្លះរកទៅខ្លាយទៅជាអ្នកមានខ្លាយទៅជាសេដ្ឋីអ្នកខ្លះទៀតរកស៊ីដែលខាតឡងចង់វេទនានឹងចាពាក់គេចាពាក់អីជាដើមហ្នឹងមូលហេតុអីហ្នឹងហ្នឹងយើងត្រូវតែយល់អំពីសេចក្តីហ្នឹងហ្នឹងកាលអំពីបបេមកយើងមិនអាចដើម្បីនឹងកំណត់កម្មថាត្រូវទទួលកម្មនេះត្រូវទទួលកម្មនោះទេប៉ុន្តែបច្ចុប្បន្ននេះយើងអាចកំណត់ខ្លួនឯងបានញាតិញោមយើងអាចកំណត់ខ្លួនឯងបានថាយើងត្រូវជាមនុស្សដូចម្ដេចយើងត្រូវជាមនុស្សយ៉ាងណាយើងគួរដើរតាមផ្លូវណាយើងនឹងគ្រប់គ្រងខ្លួនឯងបានក្នុងបច្ចុប្បន្ននេះឧបមាថាយើងនឹងចង់ខ្លាយអ្នកចេះអ្នកដឹងយើងអាចខ្លាយទៅជាអ្នកចេះដឹងបានបើសិនជាយើងខំរៀនហ្នឹងណាខំរៀនហ្នឹងគឺខំរៀនឲ្យទាន់ពេលទាន់វេលាដោយព្រះអង្គលោកប្រកាសសម្ដែងថាវ័យទី1ត្រូវខំសិក្សារៀនសូត្រវ័យទី2ត្រូវតែយកចំណេះចេះដឹងហ្នឹងទៅប្រកបការងារផ្សេងផ្សេងដល់ទៅវ័យទី3ណែដូចចឹងណាវ័យទី3ហ្នឹងដោយអង្គម្ចាស់គណៈកម្មការយាយជីដូនជីចាស់ព្រឹទ្ធាចារ្យអីចឹងទៅនឹងបានអូភ្លៀងមកមែនញាតិញោមភ្លៀងណាស់ណានឹងភ្លៀងណាស់ញាតិញោមធ្វើម៉េចវិបាកមកចឹងណា
អើមកបានរំខានភ្លៀងនឹងខាននឹងបណ្ដាលរំខានយ៉ាងណាយ៉ាងណានេះគឺជាច្បាប់ធម្មជាតិទេញាតិញោមនឹងយើងកំខឹងណានឹងកំខឹងថាណាងអ្នកស្រែឥឡូវហ្នឹងក៏ប៉ុងតែចង់បានទឹកភ្លៀងណាងឯងចង់បានទឹកភ្លៀងសម្បើមកអើហើយយើងអ្នកលក់ដូរចង់បានរាំងមែនទេញាតិញោមណាងចង់បានរាំងយើងអ្នកធ្វើបន់ប្រົບផែនការការងារអីផ្សេងផ្សេងចង់បានរាំងបាត់តែភ្លៀងម៉ោងទៀតអីនេះឈប់ភ្លៀងហើយនឹងសូមគុណបុណ្យទេវតាថែរក្សាជាពិសេសយាយដូនពេញព្រះអង្គដងការធ្វើតិឆ័ត្រទន្លេស្រាបឈាមស្រុកពេញនេះឯស្រុកពេញអើណាស់ស្រុកពេញញាតិញោមកើតតាន់ស្រុកពេញហ្នឹងញាតិញោមកើតតាន់ណាតែបែបតាន់កើតតាន់ស្រុកពេញហ្នឹងណាពេញនេះកាលពីមុនស្រុកឯខេតខេតកដាលហើយកាលពីមុននឹងបន្តិចនៅក្នុងប្រជាណាចក្រកម្ពុជាយើងមានតែខេត្តមួយគាត់ក្រៅអំពីនោះគឺស្រុកទាំងអស់តើស្រុកតើខេត្តណាញាតិញោមខេត្តកំពតហ្នឹងហើយមានតែខេត្តមួយនឹងគាត់ក្រៅពីនោះគឺស្រុកហ្នឹងហើយស្រុកកំពង់ធំហ្នឹងស្រុកកដាលណាស្រុកណាទៀតស្រុកកំពង់ឆ្នាំងហ្នឹងហើយមុននឹងបន្តិចទៀតណានឹងប៉ុន្តែកណ្ដាថាញាតិញោមកើតតាន់ស្រុកម៉េចថ្មមិនដឹងទេនឹងបញ្ញត្តិញោមកើតតាន់គេលើកប្រេជវាំងមកញាតិញោមស្គាល់ឡាស្គាល់ថាស្រុកហ្នឹងរបៀបម៉េចហើយហើយប្រើពាក្យក្នុងកាលនោះអ្នកធ្វើការមានប្រើពាក្យបញ្ញាបញ្ញាក្រចក្រីបញ្ញាអីចឹងទៅនឹងកណ្ដាបរហាមតិចថាញាតិញោមកុំឲ្យភ័យរឿងភ្លៀងហើយកុំឲ្យខ្លាចរឿងភ្លៀងហើយភ្លៀងថ្ងៃនេះភ្លៀងធំទៀតណានឹងអញ្ចឹងក៏សូមជូនបណ្ឌកុសលដល់ញាតិញោមប្រុសស្រីពុទ្ធបរិស័ទទាំងឡាយទាំងពួងដែលខំបានបំពេញបុណ្យកុសលហើយក៏ទៅជាចំណែកនៃមហាអានិសង្ឃនេះដើម្បីបង្កើនអាយុឲ្យញោមស្រីអ៊ំសមេតឲ្យមានបច្ចុប្បន្នអាយុនឹង120ឆ្នាំទៅហ្នឹងណាដោយយាយវិសាខាអញ្ចឹងហើយបុណ្យកុសលផ្សេងទៀតមានការរៀបចំចាត់ចែងគ្រឿងសម្ភារៈអីជាដើមនេះសូមអតិថិជនចំពោះញោមប្រុសដែលបានស្លាប់ទៅនោះគឺមានឈ្មោះអីអឿនអញ្ចឹងណាអឿនណាអាដឿនហ្នឹងហើយឲ្យបានគាត់នឹងកើតនៅក្នុងឋានទាំង6ជាន់ទៅមានឋានយាមមាតសិតានិមមាននិរតីប្រមិតសវតីឬក៏បែកធ្លាយអត្តភាពណាណាបានទៅកើតជាមនុស្សគ្រប់គ្នាសូមអនុមោទនីចឹងកណាចូលរួមប៉ុណ្ណេះចឹងបកលកម្មធីនេះឲ្យព្រះគ្រូនិងព្រះមហាបាឡាវនៃជួនកកដាដែលព្រះអង្គគឺជាគ្រូនិងលើលោះវាខាត់យ៉ាងណាយ៉ាងណាក៏សូមឲ្យព្រះអង្គប្រគុណចាស់គ្រូជួយបំពេញណាសូមអនុមោទនីណាសាធុសាធុទូកចាស់ព្រះអង្គគ្រូឈនឈឿនគង់នៅវត្តកែវមណីប្រាសាទខេត្តបកនបានសំដែងសំដែងតាំងមិនទាន់ភ្លៀងឥឡូវភ្លៀងខ្លាំងជាងមុនដល់ស្មាវិញរាំងហើយញាតិញោមអើយអើញាតិញោមស្ដាប់លើដែរអឺ
ឥឡូវព្រះអង្គទេសដល់មិនទាន់ភ្លៀងឥឡូវភ្លៀងអត់មកអញ្ចឹងទេសវាភ្លៀងរាំងវិញណាហ្នឹងហើយទោះបីជាភ្លៀងមិនទាន់រាំងក៏មិនដឹងចប់ទៅណាហើយទោះបញ្ញាក៏មិនដឹងបញ្ញាទៅណាហើយអាត្មាក៏អត់មានបញ្ញាតើពីមិនទាន់វះចង្កេះដូចមុនជា3 4 5ខែទៅឥឡូវទៅណាដល់មួយក្រេះជីមកវិរកែមកដល់ជុំ3 4ដងនោះនឹងដូចមុនអីអញ្ចឹងឥឡូវទេរាំចាំចប់ឥឡូវចាំមើលមេចាំបើរាំអេវ៉ាន់ណាអោលោកឲ្យលោករាំងលោកអោរាំងគុណចាស់ព្រះអង្គបានបញ្ជាក់បាញ់មិញរឿងសង្ខារញាតិញោមសង្ខារញាតិញោមដែលលើព្រះអង្គសម្ដែងសង្ខារាកតលូបមាសង្ខារហ្នឹងព្រះអង្គប្រៀបដូចដើមជេកអញ្ចឹងញោមដើមជេកញាតិញោមស្គាល់ដើមជេកទេជេកក៏ជេកដើមជេកមានក្លំទេមានក្លំទេអត់មានទេសង្ខារមនុស្សយើងនឹងដូចដើមជេកអញ្ចឹងអត់មានក្លំខ្សាអីត្រូវសម្គាល់ថាណែដើមជេកជេកឯងនឹងត្រូវងំណាដើមជេកឯងនេះងំណាអត់ទេដើមជេកកាលណាដាក់ផ្លែគឺប្រឈមមុខនឹងស្លាប់ហើយសង្ខាររបស់មនុស្សដូចគ្នាអញ្ចឹងវាអត់មានអីក្លំខ្សាវាគ្មានអីមកប្រកាសមកបញ្ជាថាអ្នកឯងនឹងមាំណាមាំណាអ្នកឯងនឹងរស់នៅបានដូចដើមកគីដើមស្លៅដើមចន្ទៀលដើមអីចឹងសភាវៈពិតគឺអត់ទេញោមវាមិនទៀងហ្មងថិតនៅដូចដើមជេកគ្មានមាំណាតែមិនស្រួលខ្យល់ចឹងមកដួលហ่ะញោមញាណោអញណោអត់ស្ដាប់ផងញាណោអាយណោលឿនលឿនបន្តិចហើយដើមជេកនឹងខ្យល់មកវិជើងមកដួលតែត្បូងក៏មានដែរហើយដើមជេកស្លាប់ខ្លួនក៏ព្រោះតែផ្លែឃើញទេយល់ទេដើមជេកស្លាប់ខ្លួនក៏ព្រោះតែផ្លែតើកូនភ្លេចឪម៉ែព្រោះតែតណ្ហាក្រាស់ឃើញទេអញ្ចឹងដើមជេកនេះអាចស្លាប់ខ្លួនដោយសារតែផ្លែឲ្យតែផ្លែធៀងងាប់ទៅហើយទៅដើមជេកនោះរួតយូរឯងបើគេមិនកាត់ទេវាគង់តែដួលខ្លួនវាឬវាគង់តែងាប់ខ្លួនវាតែបើសិនជាគេមិនឲ្យងាប់ខ្លួនវាទេគេកាត់យកផ្លែហ្នឹងយកស្ទងហ្នឹងយកទៅបាត់ដើមជេកហ្នឹងគង់តែគេកាត់វាចោលព្រោះវាអត់ខ្លឹមសារទៀតទេណាញោមណាមនុស្សដូចគ្នាណាតែចេញមកសក់ស្កើស្បែកជ្រួចគេឲ្យគ្មានខ្លឹមអីទៀតទេអស់ហើយអស់អីអួតហើយមែនទេញោមតែអាត្មានៅអីអួតញោមនៅរៀងក្មេងកាលណាហើយពីខាងកន្លែងចង្កេះហ្នឹងវាមិនសូវលយដូចមុនប៉ះណានៅអួតញោមបានក្មេងនៅញាប់ងាត់សក់អីនៅខ្មៅនៅអីល្អតែវាមិនមែនបានន័យថាមើងម៉ាត់មិនស្កូវមិនជ្រួយណៃរស់បានអមតៈនៃជីវិតអត់មានទៀតខ្វាយក្មេងងាត់មកកងណាញោមណាមិនងាប់មកកូនអញ្ចឹងបានន័យថាសង្ខារនឹងឯងអញ្ចឹងឯងវាអត់ទៀងអញ្ចឹងឯង
ថ្ងៃនេះជួបថ្ងៃក្រោយស្លាប់បាត់ចឹងហើយបានប្រពន្ធដីកាផងសម្ដែងហេតុដែលនាំឲ្យកើតបុណ្យហ្នឹងគឺមានសង្ខារមួយនៅហ្នឹងទី1សទ្ធាសរណហេតុហេតុដែលកើតបុណ្យដោយសារសទ្ធាឃើញទេទី2សង្ខារសរណហេតុហេតុដែលកើតបុណ្យដោយសារសង្ខារឃើញសង្ខារហ្នឹងហើយទី3កណោបការៈសរណហេតុដោយសារគុណហេតុទី3ចឹងហេតុទី2នេះសង្ខារនេះនាំឲ្យកើតបុណ្យដែរកុំតែនឹកឃើញកើតចាស់ឈឺស្លាប់កុំឲ្យអត់ឃើញបុណ្យទេណាញោមណាអត់ឃើញបុណ្យទេព្រោះអីព្រោះអត់មានតែឃើញស្លាប់ផងដល់ឲ្យរបានរទុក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 អត់នឹកឃើញងាប់ងាប់បាត់អត់មានអាចាយរទុកដល់ឲ្យនឹកឃើញផងហ្នឹងបើហ្នឹងថាសង្ខារនេះព្រៀបដោយដើមជែកនេះវាអត់ខ្លឹមសារទេហើយបើសិនជាមិនយកពេលវេលាដើម្បីបំពេញបុណ្យនឹងផងទេអាហ្នឹងប្រកាសជាស្ដាយក្រោយហើយមែនទេញោមដូចប្រាកដចិត្តមកណាភ្លៀងពេកមានអីប្រាកដឥឡូវផ្ទះម្លងម្លងដែរនឹងមានភ្លៀងណារត់ទៅក៏ដល់ណាដល់រត់ទៅរត់ទៅអ្នកវាយប្រំបាសនោះដែរយើងនេះអត់អីទេស្មាតទេដល់រាំងភ្លៀងបានឈប់អោមេយ៉ាមេឆាប់រាំទៅចឹងសង្ខារឥឡូវដូចលោកតាដឿនទៅបាត់ហ่ะលោកញោមសមេតនៅជាមួយកូនហើយដំណើរនេះនឹងដើរបន្តគ្នាទៅទៀតអាមានឹងទៅតាមក្រោយញោមញោមទៅមុនអាមាឬក៏អាមាទៅមុនញោមញោមនៅក្រោយអាមាបើវាមិនទៀងញោមមែនទេឬព្រះអង្គទៅមុនកណាកណាទៅក្រោយព្រះអង្គអត់ទៀងឬក៏ព្រះអង្គទៅក្រោយកណាកណាទៅក្រោយព្រះអង្គអត់ទៀងអត់ធ្វើទៅមុនសោះគឺទៅក្រោយរហូតឬក៏ញាតញោមទៅអញ្ចេះទៅអញ្ចឹងអញ្ចឹងបានព្រះអង្គសំដែងថាឋិតនៅធរមិនទៀងសង្ខានឹងហើយដល់តែយើងឃើញចំណុចមួយទៀតពេលដែលឃើញមិនទៀងកើតសេចក្តីតក់ស្លុតក្នុងជីវិតឃើញណាចឹងបានព្រះអង្គសំដែងអំពីមរណានុស្សតិនោះឲ្យរលឹកនឹកឃើញអញ្ចឹងនឹកឃើញអញ្ចឹងស្លាប់នឹកឃើញអញ្ចឹងតែកាលណានឹកឃើញសេចក្តីស្លាប់រឿយរឿយតើគិតរឿងបុណ្យខ្លះហើយបើនឹកឃើញអាស្លាប់នឹងទេអត់អត់នឹកឃើញទេបុណ្យនោះនឹកឃើញទេមែនទេញាតិញោមតើនឹកឃើញស្លាប់ខ្លះបានគិតគូរងបុណ្យហើយបើអញ្ចឹងឯងមនុស្សគិតតែអមតៈអមតៈអមតៈអត់គិតសោះរឿងបុណ្យហ្នឹងអត់គិតទេយកពេលវេលាទៅរស់ស៊ីបុណ្យអីបុណ្យអស់លុយរស់ស៊ីបានឃើញទេញោមមកវិយលអីមិនមកវិយលថាអញអត់ស្លាប់សោះអញនៅក្មេងសោះឃើញទេកាលណាបើយល់អំពីសេចក្តីស្លាប់ខ្លះអានឹងយល់យល់យល់យកពេលវេលាហ្នឹងយកមករកបុណ្យខ្លះតែបើសិនតែអត់មានយកសេចក្តីស្លាប់មកដាក់ក្នុងខ្លួនទេអត់គិតទេគិតដឹងថាបានបានអត់គិតរឿងបងឯងឃើញទេញោមចំណុចមួយទៀតនៅឃើញចំពោះគុណនេះដោយញោមសមេតចឹងហ្នឹងកូនចៅចម្រើនបុជនហើយដែលសាននឹកឃើញរឿងគុណដែរគុណហ្នឹងគុណគុណណាគុណមេដាមេដាបើអត់ម៉ែអត់ឪគ្មានឃើញទេពលឹងព្រះអាទិត្យថ្ងៃនេះនោះណាញោមណាអត់ម៉ែអត់ឪអត់ឃើញទេដៃជើងខ្ញុំចេះនោះអត់ម៉ែអត់ឪអត់ឃើញទេទេសភាពទាំងឡាយជុំវិញខ្ញុំ
អត់ម៉ែអត់ឪអត់មានទេកូនរបស់ខ្ញុំឃើញទេអត់ម៉ែអត់ឪអត់មានទេផ្ទះរបស់ខ្ញុំឃើញទេអត់ម៉ែអត់ឪអត់មានទេបងប្អូនរបស់ខ្ញុំចឹងដើមដើមកំណើតដំបូងម៉ែឪណែនាំឲ្យខ្ញុំឃើញអ្វីអ្វីទាំងអស់ណាយំណោះឥឡូវបើដកតម៉ែឪចេញមើលទៅរកឃើញឯងអត់ណាស់ស្មានដឹងមកពីណាបើអត់ម៉ែអត់ស្មានអត់ដឹងមកពីណាហើយមិនមែនឧបបាទិកៈកំណើតកើតដូចនាងអំបបាលីនៅគុលស្វាយណាអត់ទេយើងមានម៉ែមានឪណាចឹងកើតចេញពីម៉ែពីឪណាហើយបើកើតចេញពីម៉ែពីឪមានអ្វីអ្វីមកដល់ថ្ងៃនេះដោយសារតែគុណរបស់ម៉ែហើយនឹងឪនឹងឯងឃើញទេញាតិញោមហើយស្មានលើខាងដើមថាធ្វើឲ្យតាន់ខែភ្លឺកុំចាំអាងឹតតែកាលណាចាំអាងឹតច្រើនតែស្ដាយក្រោយក៏ស្ដាយក្រោយច្រើនណាស្មានធ្លាប់លើញាតិញោមគាត់សួរលើញាតិញោមគាត់និយាយតាមបាទជុំក៏ដូចជាតាម Facebook អីជាដើមច្រើនតែស្ដាយក្រោយស្ដាយតែមិនទាន់បានធ្វើអីសោះគាត់ស្លាប់ចោលបាត់ឃើញទេស្ដាយតែមិនទាន់បានបំរើអីអូអស់ពីដៃពីជើងសោះបាត់គាត់បាត់នេះកាលណាចេញមកស្ដាយក្រោយអញ្ចឹងចប់ហើយអញ្ចឹងបើខែភ្លឺនៅភ្លឺធ្វើអីធ្វើឲ្យទាន់ខែមិនទាន់អាងឹតទាន់មើលគ្នាឃើញមែនទេញោមញាតិញោមមែនទេទេគេភ្លៀងម៉ានម៉ោងទេហ្នឹងខ្ញុំឆ្ងល់ហើយទេដល់រាំងភ្លៀងទៅលេខ4 5ម៉ោងមករាំងងាប់បណ្ដោះមែនទៅជាប៉ាឡោដូចមុនទៅទៅជាឡោគាត់អោមេយ៉ៃមេរាំងដោអត់ទេណាភ្លៀងមកលោកចង្រៃមកតែចឹងជុំមុនណាដល់មុនទេណាភ្លៀងចឹងដល់ណាមិនបាត់ធေါ်អស់ហើយឡើយភ្លៀងដល់ណាអូកុំចាំឲ្យដល់អាងឹតបាត់ធ្វើមកឃើញច្រើនណាអ្នកដល់អាងឹតដល់តែពេលស្លាប់ទៅធ្វើអីទៅយំទៅបោកខ្លួនតែខ្មោចឪខ្មាច់ម៉ៃឯនោះម៉ែអើយម៉ែអើយអើមិនទាន់ដង្ហើមម៉ែមិនទាន់ដង្ហើមអើអាគេប្រែតាំងនៅឈឺធ្ងន់ល្មមល្មមបើមិនមកឥឡូវរស់ស៊ីមែនទេញោមមិនមកហើយដល់ហើយយើងមកស្នោះស្នោហើយខ្លាំងជាងមុនណាតំមកស្នោះស្នោម៉ែឪខ្ញុំនឹកគុណណាស់ខ្ញុំស្រឡាញ់ណាស់ហេតុអីមិនចាំដង្ហើមខ្ញុំចាំស្អីបើជាប់រវល់ហេតុផលរស់ស៊ីរស់ស៊ីហើយដល់ម៉ែឪដាច់ខ្យល់បានធ្វើអីហ្នឹងដល់គ្នាឈប់មកធ្វើបន់ម៉ែឪមកទៅអីស្លាប់បាត់ហើយនោះណែនេះញោមណោះចំណុចហ្នឹងឯងដែលយើងឲ្យមើលឃើញគុណហ្នឹងជាធំឃើញខែភ្លឺហ្នឹងជាធំខែភ្លឺហើយខែភ្លឺហ្នឹងឯងដែលជាឱកាសសម្រាប់យើងមើលឃើញអ្វីអ្វីទាំងអស់មើលឃើញគ្នាជូនសឡោជូនបាយមាតាបិតាមើលឃើញគ្នាឃើញទេជូនអ្វីអញបាត់ហើយលែងលឺអូចាប់ហើយតើអត់មីក្រូអត់រាំងក៏ចាប់ដែរតើអហាហៅហៅឆោអាឡូថាទៅទេទេឡូអត់ចាប់ទេអត់រាំងទេចាប់ហើយអត់មីក្រូហើយ
ធម៌ទេសនាចប់បណ្ណេះអនុមោទនា